ជំរាបសួរបងប្អូនខ្មែរខ្មែរទាំងអស់គ្នានេះជាព្រះវិហារក្រុមជំនុំជការទាំងបាយជូបន្ទប់របស់យើងនៅថ្វាយអង្គមនៅជាន់ទី2ខាងលើចាអាគាររបស់យើងគឺនៅទីនោះឯងចាហើយនេះជាអាសយដ្ឋានដែលយើងចូលទៅតាមទ្វារខាងក្រោមចា Thank you son ចានេះជាបន្ទប់សម្រាប់យើងយ៉ាងណោក៏មកនៅបងចំហេងបាក់ប្អូនចានេះជាក្រុមជំនុំរបស់យើងចានៅគ្រូមនីនេះកំពុងតែរៀបរាប់ហើយចា